ជប់នេះមានការប្រកួតបាល់ទាត់ពីរង្វាន់ UEFA Champions League ពីដរធំដែលមានតំភុំទឹកប្រាក់ច្បាស់លំដាប់ទី១របស់ទ្វីបអឺរ៉ុបមានចំនួន២គូទៀតគឺវគ្គ16ក្រុមចុងក្រោយការប្រកួតជើងទី១ក្រុម Rangers of ក្រុមរងជើងឯកកាលពីឆ្នាំមុន Inter Milan នឹងជាអតីតកាលជើងឯក Champions League គឺបីសម័យនោះក្រោមការដឹកនាំពីលោកបាគឺ Simone Inzaghi បាទត្រូវជួបជាមួយនឹងអតីតកាល បាទគឺមិត្តរួមអាជីពដូចគ្នាគឺលោក Diego Simeone បាទព្រោះថាអ្នកទាំងពីរបរោះជំនឿចិត្តអ៊ីតាលីនិង Alessandro Tini ធ្លាប់លេងជាមួយគ្នានៅក្លឹប Lazio สมัยលោកតាបាទគឺ Sven-Göran Eriksson ដឹកនាំឈ្នះជើងឯក Scudetto ឈ្នះជើងឯក Coppa Italia កាលពីឆ្នាំ2000ចឹងទៅនេះគឺជាការជួបគ្នាលើកដំបូង នៅសាន់សេរ៉ូបាទទទួលស្វាគមន៍អតីតៈមិត្តរួមអាជីពដូចគ្នាបាទមួយកំពង់តែដឹកនាំបាទគឺនៅប្រទេសអេស្ប៉ាញជាមួយនឹងក្រុមអតិធិកូម៉ា дри តហើយមួយកំពង់តែដឹកនាំជាមួយនឹងក្រុមអ៊ីនទើមីឡានដែលកំពុងតែឈរទីកំពូលតារាងនៅស្គូឌីតូបច្ចុប្បន្ននេះតែម្ដងឥឡូវយើងមើលលោកឌីโกស៊ីម៉ាណេបរោះដែលធ្វើឲ្យដេវីតបេកហាមបាទទទួលកាតក្រហមកាលពី World Cup ឆ្នាំ98បាទលោកឌីโกស៊ីម៉ាណេ ត្រូវជួបជាមួយនៅមិត្តចាស់របស់គាត់ដែលធ្លាប់លេងលំបីលំបានបាទនៅស៊េរី A ជាមួយគ្នាហើយបាទគឺលោកបាទគឺស៊ីម៉ូនេធ្លាប់លេងពីររដូវកាលក្នុងនាមជាកីឡាកររបស់ក្រុមអ៊ីនទើទៀតបាទគឺលំបីលំបានមែនតើហើយក៏មានមិត្តរួមជាតិម្នាក់ទៀតគឺហាវិរសានដទីបាទគឺសម័យនោះលំបីលំបានមែនតើរួមជាមួយនៅលោកជូរីចកកែអតីតតារា World Cup ឆ្នាំ1998របស់បារាំងក៏ធ្លាប់លេងជាមួយនឹងគាត់ដែរហើយពេលនោះគាត់បានជួយឲ្យក្រុម បាទគឺអ៊ីនទ័រយកឈ្នះឡាស៊ីអូ3ទល់0លើកពានយូហ្វាខាប់កាលពីឆ្នាំ98ពីដើមបាទពានលំដាប់ទី2របស់អឺរ៉ុបហ្នឹងគេហៅយូហ្វាខាប់ដល់ឥឡូវនេះគេប្ដូរឈ្មោះហើយតាំងពី2003មកបាទគឺគេឲ្យឈ្មោះថាយូហ្វាអឺរ៉ុបលីកហើយដូចជាយូហ្វាឆេមពียนលីកអញ្ចឹងចាប់តាំងពីឆ្នាំ92មកដល់ពេលនេះយូហ្វាឆេមពียนលីកពីមុនគេហៅថាអឺរ៉ុបភីនខាប់អញ្ចឹងទៅតាមដាក់ឈ្មោះអញ្ចឹងហើយណាបាទឥឡូវនេះត្រូវជួប បាទក្នុងនេះបាទគឺក្រុមលោកអ៊ីស ագ ីបាទគឺអ៊ីនហ្វមណាស់នៅឆ្នាំ2024នេះឈ្នះ8ប្រកួតជាប់ៗគ្នាហើយបាទដូចនេះត្រូវជួបជាមួយនឹងលោកបាទគឺឌីហ្គោស៊ីម៉ាណេដែលជាកម្ពុលល្បិចបច្ចេកទេសបាទគឺអស្ចារ្យមែនតើបាទគឺសម្រាប់បារងអាសង់ទីននោះនេះហើយនៅក្នុងលើផ្នែកដៃយើងនេះគ្រូដែលថ្លៃជាងគេគាត់នឹងគេតម្លៃពលកម្មហោបាទឧដឹកនំបាទគឺអធិតកោម៉ាឌ្រីតអត់មានគឺទេ បាទលេខ2លេខ3លេខ2លេខ3អីហ្នឹងតើតាំងអត់មានអ្នកណារស់រើគាត់បានទេប៉កាយរឿងការពៀហ្មងស្អិតប៉ុន្តែគូនេះខ្ញុំគិតថាជាគូល្អនៅក្នុងរដូវកានេះគឺសិតតប៉កាយបច្ចេកទេសដូចគ្នាអ៊ីតាលីនោះក៏ចង់ដែរអ៊ីតាលីនោះបងមិនស៊ីគេគឺមិនឲ្យគេស៊ីទេបាទគឺມັນណាស់គូនេះគេហៅគូល្អខ្លាំងណាស់ហើយមានដុតមិនប្រគួតមកគូទៀតឥឡូវយើងមើលប៉ព័ត៌មានរកុសក្នុងកើបន្តិច តាក់តងនឹងលោកគ្រូបាទគឺដឹកនាំក្រុមជើងឯក Champions League 6សម័យគឺ SC Bayer Leverkusen បាទគឺគណៈប្រតិបត្តិគ្រប់គ្រងថាមិនទាន់បញ្ចប់ទូនាទីលោក Thomas Tuchel ទេបាទទោះបី Bayer Leverkusen ប្រកួតចាញ់ប៊ូគុំ3ទល់នឹង2ហើយបាទគឺរយៈពេលតែ9ថ្ងៃទេណា Bayer Leverkusen ចាញ់3ប្រកួតចាញ់ Leverkusen 3ទល់នឹង0បាទគឺចាញ់ Lazio 1ទល់នឹង0នៅ Champions League ជើងទី1ហើយចាញ់ប៊ូគុំទៀត ប៉ុន្តែបាទគឺគណៈគ្រប់គ្រងថាអត់ទាន់ទេអត់ទាន់ទេខ្ញុំមើលព័ត៌មានមិញហ្នឹងអាមុនមកចូលមកស្តូឌីយោហ្នឹងអាឃើញថាដោយស៊ីនយ៉ាឌីនស៊ីដានក៏ថត់នៅក្នុងបៃកជនដែរបាទគឺនេះជាលើកទី1រយៈពេល12ឆ្នាំប្រហែលជាបយ៉ាន់មនិកมันអាចឈ្នះពានហើយអ្នកដែលកំសត់ជាងគេគឺហារីខេនហ្នឹងហ្មងបាទថាចង់មកឈ្នះពានងាយងាយជាមួយនឹងក្លឹបយកក្លឹបធំក្លឹបមានព្រៀបនៅអាឡឺម៉ង់នៅនៅអឺរ៉ុបប្រហាក់ទៀតព្រោះថាឥឡូវយើងមើលមើលនៅប៊ូដ តាមពីក្រោយ level causation 8ពិន្ទុ8ពិន្ទុយ៉ាប់ហើយពូម៉ាយ៉ាប់មែនតើនៅសប្ដាហ៍នេះគឺបញ្ញ័នមានិកត្រូវជួបជាមួយនឹង AB Lipsick ទៀតអញ្ចឹងគឺត្រាំវេលនេះតํานាយរបស់លោក Thomas Tuchel ឬក៏ Thomas Tuchel នោះគឺមិនតន់រុះរើណាស់ឡើយទេអរគុន Manchester City អាចនឹងឈ ót ទីកម្ពុតារាងគឺប្រសិទ្ធបោះឈ្នះ Brentford គឺនៅយុបនេះពាក់កណ្ដាលសប្ដាហ៍នេះ បាទប្រទ ्ठा គេប្រកួត25អស់ហើយ25ដងហើយគាត់នៅដល់24បាទគឺតាមពីក្រោយបាទលីវើពូលដូចជាពីពិន្ទុបាទគឺគាត់មាន53ពិន្ទុឋិតនៅចំណាត់ថ្នាក់ទី3បាទគឺនៅក្នុងការប្រកួតនេះបាទហើយយើងមើលតើបាទគឺបើតាមបាទគឺការទូទាយបានបង្ហាញថាក្រុម Manchester City អាចការពារតម្លែងជើងឯក প্রিম លីកផងបោកបញ្ចោនឹង Champion League ទៀតឮខ្លាំងម៉េះ ប៉ុន្តែមានដែលសង្ឃឹមឈ្មោះបំផុតនោះគឺ প্রিম លីកពីព្រោះបច្ចុប្បន្ននេះជាក្រុមល្អបំផុតរបស់ពិភពលោកបន្ទាប់ពីទទួលបានជើងឯក៣កម្មវិធីក្នុងមរដូវកាលគឺមានដូចជា প্রিম លីក FA Cup Champions League ជាដើមចឹងទៅ Manchester City នៅតែលេខបានល្អទៀតបើតាមទិន្នន័យ 21st Group បានបង្ហាញថាប្រសិនបើ Manchester City ឈ្នះ Bayerford បាននៅស្អែកនេះបើបន្ទុកឡើងគឺមានភាគរយឡើងបន្ថែម17%ទៀត ឈរនៅពីលើលីវើភូលដែលមានភាគរយគឺ11%អាសណាល់7%ទោះបីបន្ទុកបច្ចុប្បន្នលីវើភូលមាន38%ខ្ពស់នាំមុខក្នុងតារាងក៏ដោយលីវើភូលមាន57បន្ទុកចាញ់តែពីប្រកួតទេនៅមានឱកាសអាចឈ្នះជើងអាចរហូតដល់ទៅដូចជា Carabao Cup FA Cup Europa League និង Premier League នេះសម្រាប់នេះភូលហ្នឹងបាទអ្នកឈរពីក្រៅគីលីវើភូលមាន Manchester City 37% ខណៈពេលក្រុមលោកមីហ្គែលអតិតារងជើងឯឆ្នាំ2022-2023ស្ថិតនៅលេខ3មាន40.25%អញ្ចឹងគិតត្រឹមវេលានេះអ្នកដែលមានភាគរយខ្ពស់គឺលីវើពូលហើយម៉ែនឆេស្ទើលីធីម៉ែនឆេស្ទើស៊ីធីឈរនៅលេខ2ប៉ុន្តែបើគាត់ឈ្នះប៊ែរេហ្វតគឺនៅពេលកំណត់សប្តាហ៍ស្អែកនេះបើគាត់នឹងគឺឈរនៅពីលើភាគរយខ្ពស់បើជាងលីវើពូលវិញហើយបាទនេះគឺគេហៅថា 21st group data គាត់បានគឺវិភាគ chạy to là lục bắp cứ đi là